អង្គាសូវិរៈចុះ MOU ជាមួយអាយ៉ាដាមលីណាវុធអគ្គនាយករងបេតធីគ្រុបអ្នកអង្គាសូវិរៈអគ្គនាយកក្រុមហ៊ុនវិរៈប៊ុនធម្មគ្រុបរីសតខូអិលធីឌីកាលពីថ្ងៃទី29ខែសីហាឆ្នាំ2024បានចាប់ដៃគ្នាជាមួយអាយ៉ាដាមលីណាវុធអគ្គនាយករងបេលធីគ្រុបនិងជាសកលវិទ្យាធិការសកលវិទ្យាល័យបេលធីអន្តរជាតិក្នុងពិធីចុះអនុស្សរណៈនៃការយោគយល់គ្នារវាងក្រុមហ៊ុនវិរៈប៊ុនធម្មរីសតគ្រុបនិងសកលវិទ្យាល័យបេលធីអន្តរជាតិពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាធ្វើឡើងក្រោមអធិបតីភាពអាយ៉ាដាមលីណាវុធអគ្គនាយករងនៃបេលធីគ្រុបនិងជាសកលវិទ្យាធិការនៃសកលវិទ្យាល័យបេលធីអន្តរជាតិនិងអ្នកអង្គាសូវិរៈអគ្គនាយកក្រុមហ៊ុនវិរៈប៊ុនធម្មគ្រុបរីសតខូអិលធីឌីព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់អាយ៉ាដាមលោកជំទាវលោកស្រីជាថ្នាក់ដឹកនាំនៃសកលវិទ្យាល័យបេលធីអន្តរជាតិនិងថ្នាក់ដឹកនាំនៃក្រុមហ៊ុនវិរៈប៊ុនធម្មគ្រុបរីសតខូអិលធីឌីនៅសកលវិទ្យាល័យបេលធីអន្តរជាតិទីតាំងសាខាទួលស្លែករាជធានីភ្នំពេញអ្នកញាសុវិរៈបានឲ្យដឹងថាពិធីចុះអនុស្សរណៈនៃការយោគយល់គ្នារវាងក្រុមហ៊ុនវិរៈប៊ុនធម្មគ្រុបរីសតគឺក្នុងគោលបំណងគាំទ្រវិស័យទេសចរណ៍នៅកម្ពុជានិងផ្តល់ឱកាសដល់សិស្សនិស្សិតអាចទទួលបាននូវចំណេះដឹងបទពិសោធន៍ជាក់ស្តែងបន្ថែមទៅលើវិស័យបដិសណ្ឋារកិច្ចសណ្ឋាគាររីសតសេវាកម្មទេសចរណ៍និងវិស័យកសិកម្មបន្លែធម្មជាតិជាដើមលើពីនេះការចុះ MOU នេះក៏ធ្វើឡើងនៅក្នុងគោលបំណងបណ្តុះបណ្តាលធនធានមនុស្សតាមរយៈការផ្តល់នូវការចុះហ្វឹកហាត់ការងារសិក្ខាកម្មកម្មសិក្សានិងផ្តល់ឱកាសការងារដល់និស្សិតផងដែរសាកលវិទ្យាល័យបេលធីអន្តរជាតិរបស់អុកញ៉ាលីឆេងជាសាកលវិទ្យាល័យឯកជនដ៏លេចធ្លោមួយនៅរាជធានីភ្នំពេញគណៈដែលបច្ចុប្បន្នមាន2ទីតាំងគឺទីតាំងទី1នៅទួលស្លែងនិងទីតាំងទី2នៅជិតស្ពានអាកាសចំចៅព្រមទាំងក្រុងសម្ពោធសាខាថ្មីជាបន្តបន្ទាប់ទៀតសូមជម្រាបថាក្រុមហ៊ុនវិរៈប៊ុនធម្មគ្រុបរបស់អ្នកអង្គាសុវិរៈមានក្រុមហ៊ុនដែលជាបុត្រសម្ព័ន្ធដូចជារថយន្តជួលប្រណិតរថយន្តក្រុងប្រណិតនិង Airbus រថយន្តក្រេកេងយកប្រណិតដំបូងគេក្នុងប្រទេសតាំងពីឆ្នាំ2006រថយន្តសម្រាប់ដឹកទំនិញទូកល្បឿនលឿន Buvasi សណ្ឋាគារ Resort ដូចជា Thuv Resort Sandy Beach Bungalow Costa Resort Eden Beach Resort Sarasi Bodega Pidoma រំដួលគិរីរម្យនិងកោះអភិជន Resort នេះពេលឆាប់ឆាប់នេះក្រុមហ៊ុនក៏នឹងមានជាប្រភេទផ្លូវអាកាស Seaplanes VET Airways ស្របតាមតម្រូវការរបស់អតិថិជនផងដែរ។